ហើយអ្នកឯទៀតមិនទាន់ទៅដល់ហើយធ្វើកិច្ចការណាដែលអ្នកឯទៀតមិនទាន់ធ្វើនេះជាទ្រឹស្ដីមួយរបស់លោកគីមវូឈុង លោកគីមវូឈុង ចាប់កំណើតក្នុងត្រកូលអ្នកកំសត់ទុរគតតែលោកមានចរិតអង្អាចក្លាហានមោះមុតពុះពីមានធម្មពលខ្លាំងក្លានិងជាមនុស្សសកម្មក្នុងការងារ ទីបំផុតលោកក៏បានក្លាយទៅជាមហាសេដ្ឋីម្នាក់នៃប្រទេសកូរ៉េខាងត្បូង លោកគីមវូឈុងជាប្រធានសហគ្រាសដេវូ លោកផ្ដើមមុខរបររបស់លោកដោយគ្មានដើមទុនបន្តិចបន្តួចសោះក្នុងរយៈពេលតែ30ឆ្នាំប៉ុណ្ណោះលោកគីមវូឈុងបានស្ថាបនាមហាពិភពមួយយ៉ាងពិតប្រាកដដេវូជាសហគ្រាសទី21ក្នុងចំណោមសហគ្រាសចំនួន500ក្នុងសកលលោកគឺជាបណ្ដុំសហគ្រាសមួយមានក្រុមហ៊ុនចំនួន31ក្នុងសកម្មភាពផ្សេងៗដូចជាអេឡិចត្រូនិកឧស្សាហកម្មគ្រឿងចក្រធំធំ រដ្ឋជនសន្តាគារព្រមទាំងសាខានិងការិយាល័យក្នុងសកលលោកចំនួន454ហើយមានបុគ្គលិកទាំងអស់ចំនួន25000នាក់លោកគីមវូឈុងជាសហគ្រិនដ៏ពិសេសមួយរូបមានកិត្តិនាមកិត្តិយសល្បីល្បាញក្នុងពិភពលោកដោយលោកធ្លាប់មានជោគជ័យអស្ចារ្យក្នុងឆាកជីវិតដូច្នេះហើយទើបបានជាលោកគីមវូឈុងចង់ឲ្យយុវជនកូរ៉េខាងត្បូងចេះយល់ដឹង ដែលតាមមីគីឡអដែលលោកបានត្រួសត្រាយទុកក្នុងសិភើសហគ្រិនចំណានលោកគីមវូឈុងបានចំណាយពេលវេលារបស់លោកសរសេរកត់ត្រាទុកការពិសោធន៍ផ្ទាល់ខ្លួនដោយឥតកំណាញ់ដើម្បីរំលែកចែកជូនយុវជនកូរ៉េនិងយុវជនទាំងឡាយក្នុងសកលលោកទាំងមូលលោកគីមវូឈុងយល់ឃើញថាយុវជនសាសនាក៏ដោយក៏មានសេចក្តីត្រូវការដូចគ្នាដែរ យុវជនត្រូវការគេជួយណែនាំផ្លូវត្រូវការដំបូលមានព្រមទាំងភាពស្វាហាប់និងធម្មពលដើម្បីប្រឈមមុខតតាំងស្ថានភាពអាចកំបាំងក្នុងការស្វែងរកជើងមេឃថ្មីយុវជនត្រូវការថែមទៀតនៅសេចក្តីសង្ឃឹមនិងគម្រោងការសម្រាប់អនាគតលើសពីនេះនិងសំខាន់ជាងនេះទៅទៀតយុវជនមានចំណង់ពង្រីកទស្សនៈស្ដីពីផលប្រយោជន៍ក្នុងការទទួលខុសត្រូវដើម្បីធ្វើឲ្យមានអនាគតឲ្យពិភពលោកល្អប្រសើរ សកម្មភាពរបស់យុវជនគឺការរៀបចំអនាគតនៃពិភពលោកម្យ៉ាងទៀតការស្រមៃក៏មានអំណាចកែប្រែសកលលោកបានដែរជាញឹកញាប់ការស្រមៃឆ្នៃរចនាចរិយាមនុស្សម្នាក់ៗការស្រមៃជាចង្កូតនៃទូកដោងទស្សនវិទូម្នាក់បាននិយាយថាយុវជនណាគ្មានការស្រមៃគឺប្រៀបដូចជាអត្តឃាតកម្មក្នុងផ្លូវចិត្តសាស្ត្រ ដូច្នេះមនុស្សត្រូវមានការស្រមៃបរិសុទ្ធភ្លឺត្រចះត្រចង់ហើយពេញដោយគោលបំណងគន្លឹះដែលនាំឲ្យមនុស្សសម្រេចបំណងខ្លួនបានគឺការរិះគិតក្នុងគោលបំណងប្រឌិតអ្នកត្រូវរិះគិតដោយវិជ្ជមានហើយមានលក្ខណៈប្រជ្រោះអ្នកត្រូវប្រុងប្រៀបអនាគតមួយយ៉ាងប្រសើរហើយនឹងធ្វើឲ្យខ្លួនទៅជាមេដឹកនាំពិភពលោកមួយដ៏ធំប្រវត្តិសាស្ត្រមានដំណើរលឿនទៅមុខដោយសារការប្រកួតប្រឡងថ្វីដៃនិងសេចក្តីក្លាហាន ជនដែលមានជោគជ័យគឺជនដែលចូលប្រកួតប្រឡងថ្វីដៃការទុកចិត្តគំនិតប្រយុទ្ធសេចក្តីក្លាហានការផ្សងព្រេងសមិទ្ធិកម្មធម្មពលគំនិតត្រួសត្រាយផ្លូវតណ្ហាពាក្យទាំងអស់នេះជាកម្មសិទ្ធិរបស់យុវជនយុវជនមិនត្រូវការពាក្យដូចជាភាពថោកទាបភាពទន់ខ្សោយការខ្ជិលច្រអូសបរាជ័យការអស់សង្ឃឹមការបាត់សេចក្តីសង្ឃឹមការចុះចាញ់ឡើយ យ៉ាងទៀតប្រវត្តិសាស្ត្រស្រីឃ្លានពលិកម្មមនុស្សជំនាន់នេះមួយនេះមួយត្រូវធ្វើពលិកម្មដើម្បីឲ្យមនុស្សជំនាន់ក្រោយមានវិបលភាពអ្នកត្រូវចាត់ទុកនៃបេសកកម្មក្នុងពលិកម្មជាគោលការណ៍របស់អ្នកដើម្បីជួយមនុស្សជំនាន់ក្រោយឲ្យជួបវិបលភាពនេះជាបណ្ដាំរបស់លោកគីមវូឈុងឧទាហរណ៍មួយទៀតដែលលោកគីមវូឈុងចង់បង្ហាញឲ្យយើងដឹងគឺថាបើសិនជាអ្នកចង់ទៅជាអ្នកគ្រប់គ្រងឬជាមេធាវីនោះអ្នកត្រូវនឹកស្រមៃថា
ើកទឹកចិត្តលោកដោយបញ្ជាក់ប្រាប់លោកថាលោកនឹងទៅជាសហគ្រិនឧត្តមម្នាក់ចាប់ពីគ្រានោះមកលោកតែងស្រមៃឃើញដូច្នេះមែនលោកបានពោលចំពោះខ្លួនឯងថាខ្ញុំចង់ទៅជាសហគ្រិនម្នាក់ខ្ញុំនឹងទៅជាសហគ្រិនម្នាក់ខ្ញុំទៅជាសហគ្រិនម្នាក់សភាពពិតប្រាកដក្នុងចិត្តលោកបានផ្ដល់សេចក្តីទុកចិត្តយ៉ាងមាំឲ្យលោកលោកគីមវូឈុងដឹងថាលោកអាចនឹងទទួលជោគជ័យគ្រប់សកម្មភាពដែលលោកត្រូវបំពេញការទុកចិត្តយ៉ាងប្រហើននេះជាអាវុធតែមួយរបស់លោកលោកទទួលស្គាល់ថានេះជាអាវុធយ៉ាងពូកែនិងយ៉ាងស័ក្តិសិទ្ធិដែលលោកអាចមានក្នុងគ្រានេះ
ជីវិតបើកទ្វារចំពោះជនណាដែលមានគំនិតប្រកបនិយមជនណាដែលមានការទុកចិត្តនឹងជំនឿជនណាដែលជំនះឆាកជីវិតយ៉ាងស្វាហាប់